ការធ្វើដំណើរទៅក្រៅប្រទេសគួរពន្យារពេលប្រសិនបើមិនចាំបាច់ក្រោយពេលដែលចាក់វ៉ាក់សាំងប្រឆាំងកូវីដ -19 ត្រូវបានចាក់ព្រងព្រាតប្រទេសនានានៅក្នុងតំបន់បានចាប់ផ្ដើមបើកព្រំដែនរបស់ខ្លួនឡើងវិញជាបណ្ដើបណ្ដើរប៉ុន្តែនៅក្នុងអំឡុងពេលនេះពលរដ្ឋកម្ពុជាយើងគួរកំអារស់រានពេកអីនៅក្នុងការចេញទៅប្រទេសក្រៅប្រសិនបើមិនចាំបាច់ពីព្រោះនៅពេលនេះស្ថានភាពនៃការរីករាលដាលនៃមេរោគទោះបីជាវាមិនប្រឈមខ្លាំងប៉ុន្តែវានៅតែជាចំណុចរសើបមួយហើយប្រទេសដែលបើកនេះនៅតែមានលក្ខខណ្ឌនៅឡើយបើយោងតាមអាស៊ានប៉ុស្តិ៍នៅថ្ងៃទី2ខែឧសភានៅក្នុងចំណោមប្រទេសនៅអាស៊ានទាំងអស់កម្ពុជាជាប្រទេសដែលមានសុវត្ថិភាពពីមេរោគ COVID-19 ជាងគេដោយសារតែអត្រាឆ្លងដែលគេបានកំណត់និងផ្សព្វផ្សាយកាលពីថ្ងៃទី2ខែឧសភាកម្ពុជាមានករណីឆ្លងតែម្នាក់ហើយគ្មានអ្នកស្លាប់ប៉ុន្តែប្រទេសនានានៅអាស៊ានគឺកំពុងតែមានករណីឆ្លងច្រើននៅឡើយជាពិសេសគឺប្រទេសគោលដៅដែលពលរដ្ឋកម្ពុជាមួយចំនួនបានកំពុងតែនាំគ្នាទៅនៅពេលនេះតាមប្រភពរដាលបានឲ្យដឹងថាប្រទេសថៃនៅថ្ងៃទី2ខែឧសភាបានរាយការណ៍ករណីឆ្លងថ្មីសរុបចំនួន 11,535 នាក់ហើយករណីស្លាប់ប្រចាំថ្ងៃគឺមាន91នាក់វៀតណាមមានករណីឆ្លងប្រចាំថ្ងៃចំនួន 5,109 នាក់ហើយអ្នកស្លាប់ថ្មីមានតែ3នាក់ប៉ុណ្ណោះសិង្ហបុរីវិញមានករណីឆ្លងថ្មី 2,141 នាក់អ្នកស្លាប់ថ្មីម្នាក់បើនិយាយអំពីអាស៊ានតែម្ដងករណីឆ្លងថ្មីប្រចាំថ្ងៃគឺមានសរុប 21,470 នាក់និងស្លាប់គឺ172នាក់ឃើញតួលេខនេះគឺថាទោះបីជាស្ថានភាពវាពិតជាប្រសើរជាងពីមុនក៏ដោយប៉ុន្តែប្រសិនបើមិនចាំបាច់គួរកុំអាលទៅអីកន្លងមកហេតុផលនៃក្រមពលរដ្ឋកម្ពុជាដែលបានចេញទៅបរទេសគឺមានច្រើនគឺខ្លះទៅប្រជុំខ្លះការងារខ្លះរឿងធុរកិច្ចខ្លះទៅព្យាបាលជំងឺខ្លះទេសចរជាដើមដូច្នេះសូមពង្រឹងនិងប្រុងប្រយ័ត្នជាពិសេសនៅពេលដែលវិលត្រឡប់មកកាន់មាតុប្រទេសវិញសរុបមកវិញជុំវិញបញ្ហានេះយើងខ្ញុំមិនលើកទឹកចិត្តទេជាពិសេសក្រុមអ្នកដែលចាក់ចេញពីប្រទេសដើម្បីទេសចរនិងក្រុមអ្នកដែលចាក់ចេញដើម្បីទៅស្វែងរកសេវាសុខភាពណាដែលនៅក្នុងស្រុកអាចធ្វើបានប៉ុន្តែសម្រាប់ក្រុមអ្នកដែលទៅប្រជុំនិងធុរកិច្ចដែលខកខានមិនបានដោយកតាបកិច្ចជាតិក្រុមហ៊ុននិងសេដ្ឋកិច្ចគ្រួសារសូមប្រុងប្រយ័ត្នការពារខ្លួនឲ្យបានត្រឹមត្រូវនៅពេលដែលចូលមកមាតុប្រទេសនិងក្រុមគ្រួសារខណៈដែលកម្ពុជាបានកំពុងតែជំហរនិងអនុញ្ញាតការចិញ្ចោដោយសង្កត់ធ្ងន់ត្រឹមអ្នកដំណើរបានវាក់សាំងគ្រប់គ្រាន់ដោយខ្ញុំបាទច័ន្ទមនុស្ស OVA ខ្មែរសំឡេងនៃសេចក្តីពិត